សួស្តីពុកម៉ែបងប្អូនបាទខានចាញ់វីដេអូពីរថ្ងៃហើយដោយសាររវល់ជាប់ការងារច្រើនហើយខែនេះក៏វាធ្លាក់ខ្យល់រំភើយរំភើយបាទវាណត់ផ្ដាសាយដែរបាទចឹងហើយក៏អត់បានថតសកម្មភាពនឹងទី1ទី2ជាប់ការងាររវល់ចឹងទៅក៏អត់បានឆ្លៀតមានពេលកាត់វីដេអូឲ្យបងប្អូនមើលបាទនេះទារបស់ខ្ញុំកប៉ាបាទ ហើយពូជកប៉ាធំណាកប៉ាឃីងនេះជាចំណីរួចហើយហើយស្មើនេះគេដេកលេងទឹកនោះយើងដាក់ទឹកកប៉ានេះតាមពិតទៅបងប្អូនយើងកុំដាក់ទឹកវាច្រើនពេកវាអត់ដូចកប៉ាស្រុករបស់យើងទេវាលេងទឹកច្រើនវាអាចនឹងទន់ដៃទន់ជើងអីចឹងអញ្ចឹងយើងដាក់ទឹកមកបន្តិចចឹងបានហើយនេះទឹកផឹករបស់វាញ៉ាដើម្បីគាត់ឲ្យវាបានលាងស្លាបលាងមាត់ចំពោះវានឹងបានតិចតិចទៅបានហើយ មិនដាក់ច្រើនពេកបងប្អូនតែដាក់ច្រើនពេកវាអាចនឹងលេងជ្រុលអីចឹងទៅអាចនឹងឲ្យទុនដៃទុនជើងវាឲ្យខែនេះវាខ្យល់តិចធ្លាក់មកចេះទៀតវារត់តាឆាប់ឈឺបាទចឹងហើយយើងការពារហានិភ័យនៃជំងឺទាំងអស់នេះយើងកុំដាក់ទឹកទៅច្រើនបាទហើយចាប់ធំណាបងប្អូននេះនេះតែមួយខែមួយបន្តិចទេបងប្អូន អឺទី7វាមួយខែឥឡូវយើងថ្ងៃទី10ទៅមួយខែប្រហែលថ្ងៃទេបងប្អូនបានប៉ុណ្ណេះហើយទានេះគឺរយៈពេលតែ2ខែជាងអីទេយើងបានអឺយើងអាចលក់ចេញបានហើយបាទប៉ុន្តែទាំងអស់នេះគឺខ្ញុំមិនលក់ទេខ្ញុំទុកធ្វើពូជបាទទាំងអស់វា50ក្បាលខ្ញុំដាក់សាកល្បងដំបងបងប្អូនយើងចង់ដឹងថាយើងអាចចំវាកាក់កបដែរអត់អឺយើងដាក់សាកល្បងសិនយើងអត់ទាន់ហ៊ានដាក់ច្រើនទេ ដោយសារយើងទឹមចំដៃថ្មីអញ្ចឹងហើយយើងដាក់ច្រើនទៅខ្លាចយកមកទៅវាងាប់ពីអីចឹងទៅវាខាតអញ្ចឹងហើយយើងដាក់50សាកល្បងសិនប៉ុន្តែ50នេះបងប្អូនតាំងពីយកមកគឺល្អមែនតែនដឹងតែពីធំលឿនហ្មងឲ្យយើងឲ្យស៊ីច្រើនកាលណាល្អកាលហ្នឹងបងប្អូនឲ្យវាស៊ីច្រើនកាន់តែធំហើយអត់មានជំងឺអីទេបងប្អូនល្អមែនតែនអញ្ចឹងយើង អឺគិតថាយើងចាំបានហើយមិនអីទេយើងអាចមើលវាបាន50នេះចឹងវគ្គក្រោយយើងអាចនឹងដាក់100អីថែមទៀតបានបើ50នេះយើងមិនជោគជ័យផងអញ្ចឹងយើងមិនហ៊ានដាក់ទៀតប៉ុន្តែបើ50នេះយើងជោគជ័យយើងចាំទៅវាអត់មានជំងឺអីទេវាឈឺតិចតួចយើងអាចទប់ស្កាត់បានអាហ្នឹងមានន័យថាយើងជោគជ័យមួយកម្រិតដែរអញ្ចឹងយើងអាចបង្ការវាបានអញ្ចឹងយើងលើកក្រោយយើងអាចដាក់បានច្រើន ដោយសារអីយើងមានបទពិសោធន៍ចិញ្ចឹមវាលើកទី1រួចហើយអញ្ចឹងហើយយើងក៏មានលើកទី2លើកទី3ទី4រហូតទៅនឹងជាបទពិសោធន៍របស់យើងដំបងដំបងបងប្អូនដែលចង់សាកចិញ្ចឹមទាកប៉ាឃីងនេះបងប្អូនកុំដាក់ច្រើនពេកបងប្អូនបាទទោះបីថាយើងមានថវិកាច្រើនក៏ដោយក៏គង់យើងដាក់ច្រើនពេកដោយសារអីយើងការពារហានិភ័យត្រង់ថាវាឈឺវាអីយើងដំបងដំបងយើងអត់ទាន់ចេះចិញ្ចឹមហ៎បងប្អូនបាទអញ្ចឹងហើយយើងកុំដាក់ច្រើនពេកយើងដាក់មកល្មមតែថាយើងអាចរត់រួចយើងមើលកើតអីចឹងទៅនេះគឺខ្ញុំដាក់សាកល្បងនេះដោយសារអីខ្ញុំធ្វើការខាងធនាគារផងបាទហើយម្យ៉ាងខ្ញុំឆ្លៀតពេលចិញ្ចឹមទាខ្លះទៅដើម្បីរកចំណូលប្រចាំខែរបស់យើងចឹងដែរហើយនោះទ្រង់មន់របស់ខ្ញុំបាទនេះចេះវាចេញអស់ហើយចេញក្រៅបាទកាយលិចកើតជើងត្បូងទៅតាមកែងកែងហ្នឹងហើយខ្ញុំមិនចាំតែមួយមុខទេបងប្អូនគឺទាផងមន់ផងបាទកណ្ដូបផងបាទហើយនោះគឺខ្យងបឺផងអញ្ចឹងគឺច្រើនមុខគួរសមដែរហើយឆ្លៀតពេលខ្លះចឹងទៅខ្ញុំក៏ដាំដំណាំនេះមួយចំនួនដូចជាធ្គួនខ្លះទៅអំពៅខ្លះទៅអំពៅហ្នឹងគឺអត្ថប្រយោជន៍វាស្អីយើងដាំហ្នឹងដល់ពេលវាធំឡើងយើងបានស្លឹកវាយកឲ្យក្តោបបាទហើយក៏វាជាមលុបមួយដើម្បីឲ្យមន់យើងទាយើងចូលជ្រកនៅក្នុងនឹងដែរបាទមានចេកមានអីចឹងទៅកម្លាំងជុំវិញដីខ្ញុំនេះគឺមិនសូវជាមានកន្លែងតនេប្រហែលទេគឺខ្ញុំដាក់អស់ហើយបាទកម្លាំងជុំវិញនេះហើយក្នុងនោះវាទ្រង់មន់បាទសិតតមន់វាចូលជ្រកតាមតាមមលុបបាទស្មើនេះចេះបាទហើយវិធីសាស្ត្រចិញ្ចឹមទាកប៉ាឃីងនេះចាំមើលដល់ពេលខ្ញុំមានពេលតនេទៀតខ្ញុំនឹងថតហើយខ្ញុំនឹងចែករំលែកទៅបងប្អូនដើម្បីឲ្យបងប្អូនចេះចិញ្ចឹមអញ្ចឹងណាបាទ ដើម្បីឲ្យអឺយើងបានដឹងទាំងអស់គ្នាអំពីការចិញ្ចឹមទាកាប៉ានេះដើម្បីឲ្យវាឆាប់ធំហើយវាអត់ងាយឈឺបាទហ្នឹងហើយអញ្ចឹងអរគុណច្រើនបងប្អូនចាំលើកក្រោយចាំខ្ញុំអឺបង្ហាញអំពីវិធីសាស្ត្រអឺធ្វើម៉េចកុំឲ្យវាឈឺហើយឲ្យវាឆាប់ធំបាទបងប្អូនតាមដានវីដេអូរបស់ខ្ញុំបងប្អូននឹងដឹងហើយហើយសូមកុំភ្លេចបងប្អូនជួយ Subscribe Channel របស់ខ្ញុំម្នាក់មួយផងដើម្បីខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូតទៅទៀតបាទអរគុណច្រើនសូមជម្រាបលា។